អនុញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអាប់ដេតក្តៅៗលទ្ធផលធ្វើកុសលវិจัยដំបងបានចេញហើយរបស់តារាថៃតាំងមូនីដាចាចង់នឹងថាតើការធ្វើកុសលវិจัยដំបងលទ្ធផលចេញបែបណានោះលើសាកសពរបស់នាងឥឡូវយើងតាមដាន program លំអិតទាំងអស់គ្នាការពីពេលថ្មីថ្មីនេះមានសេចក្តីរាយការណ៍ថា លទ្ធផលនៃការធ្វើកុសលវិจัยបឋមរបស់តាំងម៉ូនីដាមកពីវិជាស្ថានកុសលវិจัยមុនទីប៉េតប៉ូលីសត្រូវពេទ្យសន្និដ្ឋានថាតាំងម៉ូដាច់ខ្ចូលដោយសារតែលងទឹកហើយរោគខើញខ្លាច់ជាច្រើននៅក្នុងសួតរីឯរបួសខាងក្រៅរោគខើញមានតែរបួសជ្រៅនៅជើងខាងឆ្វេងរបួសជើងធ្ងន់ហើយទោះចាស់ហើយតឹកក៏ជួយខ្លួនឯងមិនបានដែរចំណាយអាយឈុតដែល តា xuân, Đó, nhiên, vắng, ំងម៉ូស្លៀកគឺជាឈុតបូឌីសុនវាពិបាកក្នុងការដោះបាត់ជើងលើទូកណាស់ការហែលទឹកក៏ពិបាកទៀតចំណាយឲ្យលទ្ធផលពិនិត្យរោគគ្រឹងញៀននិងគ្រឿងស្រវឹងនិងដឹងលទ្ធផលនៅរយៈពេល3ទៅ7ថ្ងៃទៀតប្រភព2 Nine Entertainment ចា៎នេះគឺជាលទ្ធផលកុសលវិจัยដំបងលើសកស op របស់តារាថៃដល់លបីឈ្មោះតាំងម៉ូណីដាដែលស្លាប់ដោយសារតែលងតាំង ដែលបានរកឃើញសាក់សពកាលពីម្សិលមិញគូរំលឹកឡើងវិញផងដែរថាតាំងមកនីដាស្លាប់នេះគឺនៅក្នុងឧបតវេហេត1ដោយនាងបានដើរលេងកំសាន្តជាមួយនឹងមិត្តភ័ក្តិចំនួន6នាក់ដោយនៅក្នុងនោះសុទ្ធតែមិត្តភ័ក្តិរបស់នាងហើយមូលហេតុដែលធ្វើឲ្យនាងខ្លះតឹងគឺនាងរអិលជើងអមឡងពេលដើរថតរូបមិនដឹងថាមូលហេតុអ្វីបានជាភ្លៀមភ្លៀមរកនាងអត់ឃើញនោះទេ អំឡុងពេលនេះប៉ូលីសក៏បានស៊ើបសួរហើយក៏សួរចម្លើយអ្នកដែលនៅលើទូកទាំងអស់ផងដែរដោយមានមតិជាច្រើនបានដាក់ការសង្ស័យថានេះគឺជាអង្គើខេតការមួយផងដែរដោយសារថាធ្លាក់ទឹកភ្លៀងៗហេតុអ្វីមិនជួយទាន់ពេលវេលាអំឡុងពេលនេះក្រុមប៉ូលីសថៃកំពុងតែស៊ើបយ៉ាងសរស្រសរស្រាមែនទែនចំពោះករណីស្លាប់របស់តារាថៃតាំងមូនីដាផងដែរ ចម្ពោះការធ្វើកុសលវិចាយដំបូងនេះគឺពេតបានរកឃើញថានាងដាច់ខ្យល់ដោយសារតែលំទឹកហើយមានឃើញខ្សាច់ជាច្រើននៅក្នុងសួតមួយវិញទៀតក៏បានឃើញរបួសខាងក្រៅគឺត្រូវនឹងជើងរបស់នាងខាងឆ្វេងមានរបួសជ្រៅមែនទែនដែលរបួសជើងនេះទោះបីជាអ្នកពេទ្យកែហាលទឹកបែបណាក៏ពិបាកនឹងយករួចខ្លួនដែរ ច้ายហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រង់នេះសូមអរគុណសូមគោរពលា